ចាប់ផងមកអង្គទៀតឲ្យចាំអង្គទៀតចាំជីវៀងអង្គឯងអត់បានទៅលេខមួយវិនិច្ឆ័យទោះបីយ៉ាងណាក៏មិនច្បាស់ដែរមូលហេតុគាត់ដាក់អង់គ្លេសអង់គ្លេសតាមបានមើលឥឡូវហ្នឹង
ដូចជាមិនទាន់មានចំណុចអីដែលគិតថាវាត្រូវតូចទេណាអញ្ចឹងឆាំទៅទៅបើសិនជាសាវជ្រាវទៅដឹងថាវាអត់គួរឆាំចង់ឲ្យក្រោយខ្ញុំឈប់ឆាំវិញអញ្ចឹងណាសាមណេរឆាំទៅអីគេកាមបើខុសបើឥឡូវអត់អីទេឆាំសិនចុះតាមបើគ្រូសាវជ្រាវឃើញថាវានេះឈប់ឆាំទាំងអស់អងលឿន